ាទសូមស្វាគមន៍មកកាន់វគ្គទី2នៃកម្មវិធីស្តាប់ដាប់មីក្រូដែលជាវគ្គក្រឆាហើយនៅក្នុងសប្តាហ៍នេះពីកម្មវិធីក៏សូមអនុញ្ញាតបង្ហាញជូននៅកម្មវិធីមួយដែលក្នុងមួយឆ្នាំមានតែម្ដងតែប៉ុណ្ណោះបាទនោះគឺកម្មវិធី From Peng Design Week ហើយនៅក្នុងពេលនេះគឺជាកម្មវិធីបាទ From Peng Design Week ប្រចាំឆ្នាំ2014ផងដែរដែលជាកម្មវិធីបង្ហាញនូវគំនិតច្នៃប្រឌិតបែបទាន់សម័យនិងប្រកបដោយគំនិតសិល្បៈរបស់អ្នកច្នៃម៉ូដក្នុងស្រុកទាំងខ្មែរនិងបរទេសនោះបានប្រារព្ធឡើងនៅថ្ងៃទី25ដល់ថ្ងៃទី27កម្មវិធីនេះបានប្រសូតឡើងតាំងពីឆ្នាំ2013មកម្ល៉េះហើយសម្រាប់ឆ្នាំទី3នេះភ្នំពេញ Designer Week បានជ្រើសរើសស្ថាបត្យ The Plantation ជាទីតាំងមួយក្នុងការដើរបង្ហាញម៉ូដឬជាបង្ហាញម៉ូដច្នៃប្រឌិតទាំងនោះខ្ញុំបាទឈ្មោះសាន់វិសាជាតារាសម្ដែងនិងជាតារាម៉ូដែលហើយថ្ងៃនេះខ្ញុំមានកិត្តិយសដែលបានជួបបងមីស្ទ័រឃ្វីននៅក្នុងកម្មវិធី Fashion ភ្នំពេញ Fashion Designer 2014បាទហើយថ្ងៃនេះខ្ញុំបានសប្បាយរីករាយណាស់ដែលបានមកចូលរួមកម្មវិធីនេះព្រោះកម្មវិធីនេះបានរៀបរៀងឡើងដោយប្រជុំនៅអ្នកជំនាញនៃការបង្ហាញ Design Mode នៅទូទាំងប្រទេសនៅជួបជុំគ្នានៅថ្ងៃនេះព្រមទាំងនឹងតារាភាពយន្តតារាសម្ដែងតារាម៉ូដែលប្រចាំស្រុកខ្មែរយើងផងដែរបាទខ្ញុំបាទមីស្ទ័រឃ្វីងគឺមានចំណាប់អារម្មណ៍សប្បាយរីករាយចំពោះកម្មវិធីបានចូលរួមនៅក្នុងកម្មវិធី Designer ប្រចាំសប្ដាហ៍នៅក្នុងឱកាសឆ្នាំ2014នេះហើយពិតជាអស្ចារ្យជាមួយនឹងថ្មីដៃរបស់ជនជាតិបរទេសដែលគាត់បាន Design ទៅលើសមិទ្ធផលខ្មែរបញ្ជាក់ពីការ Design ដើម្បីធ្វើឲ្យវិស័យសិល្បៈនៃការដើរបង្ហាញម៉ូដឈានមុខបាទហើយខ្ញុំសប្បាយចិត្តដែលបានចូលរួមក្នុងកម្មវិធីនេះហើយក៏សូមជូនពរទៅដល់បងប្អូនទូទាំងស្នេហាជនទាំងអស់គ្នាឲ្យជួបប្រទះតែសេចក្តីសុខនិងសេចក្តីសុបាយទាំងអស់គ្នាបាទសូមអរគុណThank you.
vinyl view.